ឡាយអភិបាលខេត្តកំពង់ឆ្នាំងសុនសវណ្ណរដ្ឋនេះវិញបានអំពាវនាវឲ្យសាធារណជនចូលរួមអភិវឌ្ឍវិស័យព្រះពុទ្ធសាសនាពីព្រោះវិស័យព្រះពុទ្ធសាសនាតែងតែផ្សារភ្ជាប់ទៅនឹងពុទ្ធចក្រហើយរួមចំណែកគ្នាទៅវិញទៅមកបំពេញឲ្យគ្នាដើម្បីជំរុញធ្វើឲ្យសង្គមមានការរីកចម្រើនការថ្លែងបញ្ជាក់របស់អាដាមសុនសវណ្ណរដ្ឋគឺនៅក្នុងឱកាសដែលអាដាមចុះទៅពិនិត្យដំណើរការនៃការសាងសង់នៃកុដិមួយខ្នងដែលស្ថិតនៅក្នុងវត្តពូសិលារៀមហៅវត្តសំរោងស្ថិតនៅក្នុងសង្កាត់ផ្សារឆ្នាំងដែលកុដិមួយខ្នងនេះគឺកម្ពស់2ជាន់ដែលជាអំណោយរបស់អគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទកុដិថ្មីមួយខ្នងនេះគឺមានកម្ពស់2ជាន់ធ្វើពីបេតុងប្រក់ក្បឿងទំហំ12ម៉ែត្រគុណនិង25ម៉ែត្រស្ថិតនៅក្នុងវត្តពូសិលារៀមបាទស្ថិតនៅក្នុងវត្តសំរោងដែលជាអំណោយរបស់ឯកឧត្តមនាយឧត្តមសេនីយ៍អសរដ្ឋអគ្គមេបញ្ជាការរងនាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរភូមិន្ទដែលសាងសង់មកដល់ពេលនេះសម្រេចបាន 80% ហើយត្រូវបញ្ចប់សាងសង់នៅបំណាច់ខែកញ្ញាខាងមុខនៅក្នុងឱកាសដឹកនាំក្រុមការងារនោះផងដែរឯកឧត្តមអសរដ្ឋក៏បានផ្ដាំផ្ញើដល់ក្រុមជាងដែលកំពុងសាងសង់ត្រូវយកចិត្តទុកដាក់ធ្វើទៅតាមស្តង់ដារមានគុណភាពសុខភាពនិងត្រូវពន្យាការសាងសង់ឲ្យបានឆាប់ហើយក៏ត្រូវរៀបចំឲ្យបានរួចរាល់នៅបំណាច់ខែកញ្ញាខាងមុខនេះអាដាមសុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងថ្លែងអំណរគុណដល់អាដាមអសរ័តនិងលោកជំទាវដែលបានលះបង់ធនធានផ្ទាល់ខ្លួនចូលរួមកសាងកុដិសម្រាប់ជាប្រយោជន៍ដល់ព្រះសង្ឃគង់នៅក្នុងវត្តសំរោងក៏ដូចជាចូលរួមលើកស្ទួយវិស័យព្រះពុទ្ធសាសនាផងដែរឆ្លៀកឱកាសនោះក្នុងនាមអាជ្ញាធរខេត្តអាដាមសូមចូលរួមឧបត្ថម្ភថវិកាចំនួន20លានរៀលសម្រាប់កសាងកុដិផងដែរបាទនេះគឺជាសមិទ្ធផលថ្មីមួយទៀតនៅក្នុងវិស័យព្រះពុទ្ធសាសនាបាទកាលមុនកុដិជំនាន់មុនហ្នឹងគឺមានតែកុដិឈើទេប្រក់ស្បូវប្រក់អីជាដើមតែឥឡូវនេះគឺសុទ្ធតែកុដិថ្មហើយសាងសង់បន្តិចដុល្លារទេហើយងាយស្រួលនៅក្នុងសម្រាប់វិស័យព្រះពុទ្ធសាសនានេះសម្រាប់ព្រះសង្ឃគង់អាស្រ័យផងសាសនារៀនសូត្រធម៌វិន័យនិងបាលីជាដើមបាទ